បាទសូមជំរាបសួរដល់បងបងបងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយក៏ជំរាបសួរដែរដល់បងបងបងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន ABC ក៏មានបទទេពតបមួយទៀតទាក់ទងទៅនឹងសុខភាពលើកយកមកជំរាបជូនបាទអឺដើម្បីជាប្រយោជន៍ផ្នែកខាងចំណេះដឹងរឿងរ៉ាវសុខភាពទូទៅបាទបទទេពតបអឺ នៅថ្ងៃនេះតកតងទៅនឹងបញ្ហាជំងឺបន្ទិលលអាណាបន្ទិលត្រអាណាជំងឺយើងគេហៅថាបន្ទិលត្រអាបន្ទិលត្រអាហ្នឹងឬបភាចន៍ចំថាបន្ទិលត្រអាណាបាជំងឺបន្ទិលត្រអាហ្នឹងវាយ៉ាងម៉េចតាមពិតមនុស្សម្នាក់ៗបានយល់លអាហ្នឹងយ៉ាងណាយ៉ាងណាហ្នឹងគឺយើងធ្លាប់កើបធ្លាប់ជួបប្រតិយ្យឲ្យប៉ុន្តែពេលខ្លះមិនដឹងថាមូលហេតុយ៉ាងណា នៅហើយអ្នកខ្លះទៀតកើតទៅជារាមណាបានន័យថាញឹកញាប់អ្នកខ្លះយូយូម្ដងហើយយ៉ាងទៅណាបើមិនទៅចូលប្រតិបត្តិក៏ជម្រាបជូនដែរថាក្រុមហ៊ុន MBC យើងយើងមានប្រព័ន្ធផ្សព្វផ្សាយបាទមានប្រព័ន្ធផ្សព្វផ្សាយតាមរយៈ YouTube បាទតាមរយៈ YouTube បងបងប្អូនបងប្អូនដែល អឺមានបំងចង់ចេះចង់ដឹងណាចង់តាមដានទាក់ទងរឿងរ៉ាវសុខភាពហ្នឹងអាចអញ្ជើញចូលទៅមើល YouTube បាទ YouTube ហ្នឹងយើងវាយពាក្យ EBC -ក្លៀនតិចទៅពន្លឺសុខភាពបាទ EBC ពន្លឺសុខភាព EBC ហ្នឹងជាភាសាអង់គ្លេសហើយដល់ពន្លឺសុខភាពនេះជាភាសាខ្មែរណាអញ្ចឹងយើងវាយទៅក្នុង YouTube ហ្នឹងដូចយើងមើលចម្រៀងស្ដាប់លោកទេសហើយចាំដើមលាក់អញ្ចឹងណា បាទវាយតែពាក្យអង់គ្លេសទៅ EBC ទៅដកគ្នាបន្តិចវាយអក្សរ PO ទៅវាចេញមកហើយបាទឬក៏វាយពេញអក្សរពេញហ្មងក៏បានដែរពលលើសុខភាពបាទអញ្ចឹងក្នុងហ្នឹងគឺបាទមានបង្ហោះច្រើននៅរឿងរ៉ាវសុខភាពច្រើនយ៉ាងណាបងបងប្អូនអាចទទួលចំណេះដឹងណាហើយរាល់បញ្ហាសុខភាពអីដែរត្រូវការដោះស្រាយអីអាហ្នឹងក៏អាចទៅមកក្រុមហ៊ុន EBC បាទហើយមួយទៀតនៅការផ្សព្វផ្សាយរបស់យើងតាមរយៈពេកបាទពេកហ្នឹងក៏ឈ្មោះដូចគ្នាដែរ គឺ EBC ពនលឺសុខភាពណា EBC ហ្នឹងជាភាសាអង់គ្លេសហើយពនលឺសុខភាពភាសាខ្មែរណាបាទអឺเพจមួយទៀតឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងគឺប៉ាងលីហឺបាទប៉ាងលីហឺហ្នឹងเพจមួយទៀតដែរហើយ Facebook ហ្នឹងក៏ប៉ាងលីហឺដែរបាទអញ្ចឹងអាចនឹងតំណាក់តំណងសื่อนនាំតាមប្រព័ន្ធផ្សព្វផ្សាយមួយណាក៏បាន YouTube ក៏បានเพจក៏បានណា បាទហើយសូមបញ្ជាក់ថាក្រុមហ៊ុន ABC ជាក្រុមហ៊ុនដែលមានប័ណ្ណពិសោធន៍នៅក្នុងការដោះស្រាយសុខភាពបរំរាយទូទៅនេះគឺថារយៈពេលជាង20ឆ្នាំហើយដោយយើងប្រើប្រាស់ផលិតផលបែបធម្មជាតិណាដោះស្រាយរឹសគល់នៃបញ្ហាសុខភាពណាមានន័យថាយើងជីករឹសនៃបញ្ហាសុខភាពណាបាទហើយបើសិនដល់បងបងបងប្អូនលោកតាលោកយាយព្រឹត្តទាំងអស់ដែលបានអឺ ស្គាល់ក្រុមហ៊ុនហើយហើយចង់ជៀវផលិតផលឲ្យយ៉ាងណាបាទសុំបញ្ជាក់ទីតាំងអាស័យដ្ឋានណាក្រុមហ៊ុន NBC នៅផ្ទះលេខ266បាទផ្ទះលេខ266ផ្លូវលេខ150បាទក្រោយពេតលោកសងឬក៏ខាងកើតពេលោកសងចម្ងាយប្រហែលជា250ម៉ែត្រណាខាងកើតក៏បានខាងក្រោយក៏បានបាទចម្ងាយប្រហែលជា250ម៉ែត្រណា តាកតងប្រព័ន្ធទូរសាព3ប្រព័ន្ធលេខដូចគ្នាគឺ012ឬក៏015 012ឬក៏015ក្ដុយនោះ98 11 25 98 11 25មកខ្សែទៀត088ថែមលេខ8មួយទៀតក្ដុយដូចគ្នាទៀតគឺ98 11 25 98 1125បាទអញ្ចឹងនេះជាលេខទូរស័ព្ទណាអាចទំនាក់ទំនងមកឆ្លួរតាមផេកក៏បានឬក៏បើមិនក្នុងកាលៈទេសៈបន្តមិនបន្តទេមកផ្ទល់តែមកនោះស្រួលជាងបាទទេមកលេខក្រុមហ៊ុនបាទអញ្ចឹងឥឡូវខ្ញុំប ắt សុំជោលទៅប្រធានប័ត្របាទបញ្ហាបន្ទ iel ត្រអាបន្ទ iel ត្រអាណាដែលជាភាសាអង់គ្លេស how tha er the career ណា er the career ឬក៏ពាក្យមួយទៀតគេហៅ hype បាទ order carrier ឬក៏ hype ណាខ្មែរយើងបកប្រែថាបន្ទ iel តរអានៅយាហូវបន្ទ iel តរអាបន្ទ iel តរអាហ្នឹងអញ្ចឹងស្គាល់ហើយគេណាបន្ទ iel តរអាហ្នឹងកើតពេញខ្លួនចឹងទៅបាទដូចក្នុងរូបភាពនឹងស្រាប់បងបងប្អូនអាចស្គាល់ហើយក៏ធ្លាប់កើតចឹងដែរម្នាក់ម្នាក់មិនអត់ទេបន្ទ iel តរអាហ្នឹងគឺថាកើតសឹងក្រុមគ្នានឹងឯងណាបាទល្មោះណាហ្នឹងល្មោះបាទល្មោះយល់មែនទេ អ <laughs> <laughs> ែដៃ2 <laughs> ដ <laughs> ៃ3ណាតើកើតហើយម្រាមដៃ10ហ្នឹងគឺថាអែហើយឯអានោះអែកាន់ខ្លាំងកាន់ឡើងពទាលអាហ្នឹងអែកាន់តែខ្លាំងកាន់ឡើងមែនទេហ្នឹងអត់បានទេបាទអញ្ចឹងហើយបានពេលខ្លះតែខ្លះគាត់កើតអឺញឹកញាប់អញ្ចឹងទៅអ្នកខ្លះមួយខែមួយខែពទាលអាហ្នឹងញឹកញាប់អ្នកខ្លះអត់ទេយូយូម្ដងណាអ្នកខ្លះតបប៉ះពាល់ជាមួយនឹងសារធាតុស្អីអញ្ចឹងទៅឬក៏អាហារអីយ៉ាងណា អានឹងក៏អាចកើតដែរបាទអញ្ចឹងខ្មែរយើងយើងហៅថាបន្ទ iel ត្រអាណាអញ្ចឹងបន្ទ iel ត្រអាហ្នឹងគឺយ៉ាងម៉េចយើងយើងយើងបានឃើញរូបរាងណាជាលក្ខណៈជំងឺណាសៅស្បែកហ្នឹងអញ្ចឹងយើងស្ដាប់នៅការអធិប្បាយតក្កតងទៅនឹងប្រភេទជំងឺហ្នឹងបាទជំងឺបន្ទ iel ត្រអាណាជាជំងឺបង្ហាញអំពីការឡើងកន្ទួលដុំដុំលឺស្បែកពណ៌ក្រហមស្លេក ណ៎កើតឡើងព្រ្លៀមព្រ្លៀមណ៎បង្ករមាស់អាចក្តៅកាហាយចាំដើមណាជាពិសេសរមាស់អានឹងកើតព្រ្លៀមហ្មងណាបាទជំងឺនឹងកើតព្រ្លៀមណ៎អត់មានអឺផ្សិតផលអីច្រើនយូរណ៎កើតយកព្រ្លៀមហ្នឹងបាទហើយអឺអេសកណ្ដាខ្លាំងអានឹងត្រាំអត់បានគឺអេសហើយអេសកណ្ដាខ្លាំងកណ្ដាកើតហ្នឹងអេសតនាកើតតឹងអេសតនាកើតតឹងបាទ បាទដៃទី2ដៃ3ដូចគេបានជំៀបអញ្ចឹងអ្នកដែលមានក 𝐞 ចោនឹងអេះរលួយស្បែកតបហើយហ្នឹងបាទហើយมันបាត់ទេណាมันបាត់ដោយសារអេះហ្នឹងទេប៉ណ្ណឹងយើងមិនទ្រាំអត់បានវាល្មោះពេកណាអញ្ចឹងជាប្រភេទជំងឺឡើងកន្ទួលដុំដុំណាដុំដុំហើយជាប្រទះជាប្រទះបាទកំហោមមានភាពស្លេកនៅកន្លែងដុំហ្នឹងណាអញ្ចឹងនេះជាជាប្រភេទជំងឺបន្ទាលប្រាក នៅបងបងឡប់ស្គាល់ហើយអ្នកកើតហើយនឹងមិនថាចាស់ថាក្មេងទេកើតគ្រប់គ្នាទេម៉ងអ្នកក្លាសតាំងពីកូនငាយតក៏មានអ្នកក្លាសអាយុធំនឹងហើយអ្នកក្លាសចាស់នឹងក៏កើតបាទមានយាយមួយកើតខ្លាំងយោមែនតែនបាទនៅខាងខាងកានោះនៅខាងខ្ញុំបានដឹងហ្នឹងប៉ុន្តែតាមរយៈអវ័យតែគាត់មានប្រសាទប៉ុន្តែស្រួលតែគាត់ជាដោយសារអីដោយសារប្រេងកលារាមាដិកា អូប៉កែណាហ្នឹងបាទប្រេងក្លារ៉ាម៉ាដិកាហ្នឹងតាមគាត់បញ្ជាក់មកថាពេញខ្លួនទៅហ្មងបាទអេះតាណាកើទៅហ្នឹងឲ្យរថ្នាំលេបហ្វាម៉ាស៊ីហ្នឹងផ្សំហ្មងលេបចង់ខូចកោពះអស់ហ្នឹងប៉ិនវាអត់បាទដល់ពេលដាក់ប្រេងក្លាក៏ដូចបេះចោលណាប្រេងក្លារ៉ាម៉ាដិកាហ្នឹងប៉កែណាហ្នឹងណាប៉ណ្ណឹងខ្ញុំបាននឹងធ្វើការជំៀបជូនណាតេតងទៅនឹងដំណោះស្រាយអញ្ចឹងយើងស្គាល់ណាស្គាល់ជំងឺបន្ទាលតាអានហ្នឹងដែលយើងហៅថាអឺឌឺខារៀ ឬក៏ប្រើពាក្យមួយទៀតប្រសាអង់គ្លេសហៅថា hype ណានឹងជំងឺបន្ទ iel ប្រាក់ណានេះចឹងអ្ហកឃើញនេះល្មោះអេសកាន់ទៅឡើងឃើញនេះខ្លះផ្លើនៅនឹងផ្លើនេះខ្លះនៅនឹងអឺចកេះនេះខ្លះនៅនឹងខ្នងនេះខ្លះដើមដៃណានេះខ្លះក្បាលពោះកើតគប់កលែងនឹងតាក៏ដោយនេះកើតកើតគប់កលែងទៅមកហ្នឹងបាទហើយអេសល្មោះណាស់អូអល្មោះយោមែនតេតបាទ អីគឺថាអྨិចបានយើងកើតពទិលាមូលហេតុអីពទិលានេះវាកើតដោយវាមានមូលហេតុរបស់វាច្រើនយ៉ាងណាអ្នកខ្លះដោយសារអញ្ចេះអ្នកខ្លះដោយសារអញ្ចោះយ៉ាងទៅវាមានមូលហេតុច្រើនយ៉ាងណាអញ្ចឹងយើងស្ដាប់ទាំងអស់គ្នាមូលហេតុដែលកើតមានជំងឺបន្ទិលតានេះគឺថាទីមួយវាអាចនឹងប្រតិកម្មអ្លែកស៊ី ណ៎ដូចជាអ្ល ෙක් ស៊ីអាហាណ៎ឬប្រតកម្មជាមួយនឹងសត្វល្អិតទិចខាំបាទហ្នឹងក៏ទៅទៅតិលអាតដែរណ៎អឺមានន័យថាម៉េចមានន័យថាជូនកាលយើងមិនមិនតិលអាតទេប៉ណ្ណេះដល់យើងត្រូវចំណៃណាមួយភ្លៀមណ៎ពេលនោះគឺថាកើតភ្លៀមដល់ម៉ងបាទកើតកើតល្មោះភ្លៀមហ្នឹងឬក៏អាចជូនកាលល្ងាចមិញយីអញ្ចឹងទៅដាក់ចំណៃគ្រឿងសំមត់អីចាដើមជាពិសេសគ្រឿងសំមត់ហ្នឹង ណដាក់ទៅគេឲ្យរូលពេញខ្លួនណែសម្បូរអ្នកអញ្ចឹងហ่ะសម្បូរអាហ្នឹងគេហៅកើតពតិល្អាក់ដោយសារទាស់ចំណៃដោយសារត្រូវចំណៃហ៎អាហ្នឹងបើនិយាយចំថាអេលិកស៊ីជាមួយចំណៃប៉ុន្តែអេលិកស៊ីហ្នឹងជាលក្ខណៈពតិល្អាក់ហ្នឹងឯងបាទអញ្ចឹងអាហ្នឹងយើងយើងយល់គេណែសម្បូរអ្នកអញ្ចឹងហ่ะសម្បូរហើយអត់បាត់ទេអ្នកអញ្ចឹងគឺខ្លះក៏ក៏ធូអញ្ចឹងទៅខ្លះក៏រាំរៃអញ្ចឹងទៅបាទហ្នឹងវាវាកាត់ញឹកញាប់ណាស់ បាទអញ្ចឹងទី1ស្ដាប់ឲ្យតន់អេលិកស៊ីជាមួយនឹងអាហារអាហារដូចជាគ្រឿងសម្បត្តិជាដើមបាទដូចជាគ្រឿងសម្បត្តិជាដើមអានឹងយើងអាសាជួបហើយនឹងខ្លះក៏ប្រតិកម្មជាមួយនឹងពពੂសัตว์ល្អិតតិចឬខំអីចឹងទៅបាទសัตว์ល្អិតខ្លះវាបង្កការរំខទៅជាពទាលល្អដូចជាតកូវអំពិលទឹកជាដើមណាមានពិធីកម្នាក់អឺនេះតាមអវ័យតែគាត់បជាគាត់ជាអ្នកអឺ អឺតើ GPT កជាមួយខ្ញុំបាទផ្សព្វផ្សាយតាមបរិយាបុទ្ធ្យនោះបាទតកើ7ទៅគាត់ធ្លាក់ចំកដល់ចំកអញ្ចឹងលមោះដល់លមោះទៅអេសហើយធម្មតាអាលមោះមិនស្ដាប់អឺត្រមមិនបានមនុស្សយើងអេសដកអេសទៅឡើងទទូលពេញអេសកាន់ដល់ខ្លាំងកាន់ដល់ទទូលណាយកចេញអាតកើ7ទឹកបោះបោះចេញពីស្មាកកហ្នឹងគាត់ថាអេសកាន់ដល់ខ្លាំងអេសអឺរហូតទៅដល់នៅខ្នងឡើងពេញអីអត់មានអីបានទេ បាទចិត្តកាលនោះគាត់បានព្យាយាមប្រើប្រេងកលាមួយចំនួនធំតាមអ្វីដែលគាត់បានបញ្ជាក់ណានឹងគឺនៅប្អូនស្រីរានីនៅខាងវັດ្យុ104កាលនោះគាត់ថាប្រេងកលាប្រើអស់ហើយណាហើយគាត់ដឹងដឹងថារាមាតិកាប្រកែបន្តិចដោយសារគាត់បានយកទៅតែដឹងអញ្ចឹងទៅបានចុងក្រោយសូររណាអ្នកចិត្តខាងច្រើនគ្នាត្មមតាឆ្ងាយនៅផ្សារនោះគេមានអ្នកប្រើប្រាស់ ហើយគេទិញចូលប្រើម្ដងទិញពីណាពីណាទេហើយដល់អញ្ចឹងសុំគេប្រើគាត់ថាដូចគេបេះចោលបាទបកកែយល់តែមែនទេណាប្រេងកលារមនការហ្នឹងណាហ្នឹងហ្នឹងចូលគេហៅអេលិកស៊ីឬក៏បទលអាដោយសារពពុះសัตว์ល្អិតហ្នឹងវាបង្កការមាស់ឬក៏តិចខាំនឹងឯងណាអញ្ចឹងអបទលអាហ្នឹងវាកាត់ច្រើនរឿងអញ្ចឹងណាវាអាចបណ្ដាលមកពីអេលិកស៊ីអាហាណាឲ្យអេលិកស៊ីអាហានេះបើយើងនិយាយ PC ជម្រៅជួនកាលវាតោងរឿងថ្លើមទៀតណែវាវែងអញ្ចឹងណា ប <mile> ាទអានឹងអានឹងចូលទៅដល់គេហៅថា chronic order carrier ណាក្បາຍយើងបកប្រែថាជំងឺបន្ទាលអររ៉ាំរ៉ៃណាអាយុយយូរម្ដងអានឹងរឿងផ្សេងអាមួយរ៉ាំរ៉ៃម្ដងរ៉ាំរ៉ៃបានន័យយ៉ាងម៉េចបានន័យអាសាកើតបាទញឹកញាប់ក្នុងមួយខែ2ខែក្នុងមួយខែហ្នឹងគឺថាកើត2 3ដងអីចឹងទៅតាមបន្ទាលអរនេះមនុស្សគ្រប់គ្នាទៅកើតប៉ុន្តែមួយឆ្នាំម្ដងអីចឹងទៅអានឹង2ដងអីយ៉ាងច្រើនអ្នកខ្លះមួយខែមួយខែញឹកញាប់យូរមែនតேអានឹងអត់បានទេ បាទអញ្ចឹងសរុបរឿងវិញអាចប្រតិកម្មអាឡេកស៊ីដូចជាអាឡេកស៊ីជាមួយអាហារឬក៏ប្រតិកម្មជាមួយនឹងសត្វល្អិតតិខាំអីចឹងទៅនឹងក៏ប្រតិលាអាចដែរណាមួយទៀតប្រតិលាអាចមួយទៀតនោះគឺអាចបណ្ដាលមកពីស្បែកនឹងប្រតិកម្មជាមួយនឹងអាកាសធាតុតិចឬក្តៅពេកឬក៏ត្រជាក់ពេកភាកច្រើនគឺត្រជាក់ហ្មងបាទភាកច្រើនក្តៅមិនសូវទេណាភាកចានត្រជាក់ អ្នកកាលណាចាប់ដើមមានត្រូវធាតទេជមកអានឹងគឺអេលិកស៊ីភ្លៀមប្រទាលអាភ្លៀមអេះលមោះកំហំពេញខ្លួនឡើងផ្ទៀងផ្ទៀងភ្លៀមណាអានឹងគឺសបោអ្នកកើតយ៉ាងដែរបាទសបោណាធាតទេជនឹងយ៉ាងម៉េចធាតទេជដូចជត្រូវជាមួយម៉ាស៊ីនធាតទេជបាទអ្នកក្លាក់ជីឡានអត់បានបើកម៉ាស៊ីនធាតទេតែថាបើកគឺលមោះឡើងហើយនៅវាមានអ្នកអញ្ចឹងបាទហ្នឹងគេហៅថាអេលិកស៊ីជាមួយអាកាសធាតទេជណា អមួយទៀតជួនកាលអាកាសធាតុយើងក្រៅហ្នឹងកាលណប្រែព្រួលភ្លៀងលំមាស់បាទលំមាស់ពេញខ្លួនភ្លៀងពតិលអឡើងផ្ទាំងផ្ទាំងអេសដៃទី2ដៃទី3ណាអញ្ចឹងអាចមកពីអញ្ចឹងអាហ្នឹងតកតងទៅនឹងប្រតិកម្មជាមួយនឹងណាអាស្បែកហ្នឹងវាប្រតិកម្មជាមួយនឹងធាតទេជាក់ណាបាទអញ្ចឹងយើងមើលមើលរឿងពតិលអហ្នឹងវាកើតស្ច្ចរឿងច្រើនអញ្ចឹងពតិលអខ្លះទៀតណាវាកើតឡើងអញ្ចឹងដូចគ្នាលំមាស់ពេញខ្លួនអញ្ចឹងដូចគ្នា និយាយដូចគ្នាអញ្ចឹងតែវាជាសញ្ញានៃការដែលមានបញ្ហាឆ្លើមខ ساوي ណែអានេះជារឿងមួយបាទជាសញ្ញានៃបញ្ហាដែលមានឆ្លើមខ ساوي ពីព្រោះនៅពេលដែលអឺយើងបាទយើងប៉ះជាមួយនឹងវត្ថុធាតជាពិសេសចំណីอาหารណាដែលវាអានេះច្រើនទៅចូលក្នុងសាច់រឿងទី1មិញអញ្ចឹងអាចំណីอาหารណាដែលវាមានជាតិប្រូតេអ៊ីនពិសាចច្រើនអញ្ចឹងទៅ ណែឬកោសារធិដ្ឋផ្សេងផ្សេងអញ្ចឹងឆ្លើមធ្វើការប្រឹងនៅក្នុងការទប់ទល់ហ្នឹងជាមួយសារធិដ្ឋពុលទាំងអស់នោះហើយទីបំផុតនៅប្រកឲ្យមានប្រតិកម្មនៅក្នុងខ្លួនហ្នឹងធ្វើឲ្យកើតទៅជាល្មောសបតិលាអនឹងឯងអាហ្នឹងវាតេកតងរឿងឆ្លើមហ្នឹងហ่ะណែអញ្ចឹងហើយបានហើយឲ្យជំងឺចេះចេះវាច្រើនតែមិនមែនកើតម្ដងពីរដងទេអាហ្នឹងកើតជារម្មណារបស់បាទកើតជារំរាយហ្នឹងហ្មងបាទអបតិលាអ alexy ស្បែកដោយសារថ្លើមខ ساوي ហ្នឹងណាអាហ្នឹងគឺគឺកើតជារមណាអញ្ចឹងហើយបានថាពេលខ្លះពទិលអខ្លះវាជារឿងធម្មតានៃបញ្ហារបស់ស្បែកណាពទិលអខ្លះទៀតអត់ទេមិនមែនជារឿងធម្មតាទេអញ្ចឹងបានយើងត្រូវសម្គាល់ណាបាទអញ្ចឹងអឺមូលហេតុមួយទៀតវាអាចជាសញ្ញានៃបញ្ហាថ្លើមខ ساوي ណាពទិលអបែបហ្នឹងគឺហ្នឹងក៏ចាត់ទុកថាចូលពទិលអដែរឬក៏យើងហៅថា alexy ស្បែក តែវាមិនខកគ្នាប្រហែលជាដូចយើងគ្នាហ្នឹងគ្រាន់តែថាសញ្ញាវាខកគ្នាដូចជាអឺការប្រតិកម្មជាមួយអាហ្នឹងអាហ្នឹងច្រើនចេះបើនិយាយបញ្ហាថ្លើមខ ساوي ហ្នឹងបញ្ហាថ្លើមហ្នឹងជំងឺថ្លើមហ្នឹងឬក៏បញ្ហាថ្លើមខ ساوي ហ្នឹងអឺភាកច្រើនអឺប្រភេទជំងឺនេះកាលណាមនុស្សទទួលទានអាហារសាច់ច្រើនពេកណាហើយសាច់ហ្នឹងមិនមែនសាច់បែបលក្ខណៈដូចជាត្រីដូចជាអីហ៎ ចរណេះសាច់បែបប្រូតេអ៊ីនពីពួកសាច់ដូចជាពីមួនពីទាទាកប៉ាឃើញទេគ្រឿងសមត់ណាសាច់មួយចំនួនអីទៀតណាសាច់ដែលសម្បូរទៅដោយប្រូតេអ៊ីនខ្លាំងហ្នឹងអានោះអត់បានដែរហ្នឹងបើកាលណាឆ្លើមវាខ ساوي វាធ្វើប្រតិកម្មជាមួយនឹងពពោះអាប្រូតេអ៊ីនពីសាច់ហ្នឹងបង្កើតទៅជាអាលាក់ស៊ីស្បែកឬក៏ពតិលអាស្បែកហ្នឹងមានដល់ខ្លះចេញពេញខ្លួនបាទចេញពេញខ្លួន ទទួលទានលងេះឡើងលងេះនឹងស្អែកនឹងចេញឲ្យពេញខ្លួនក៏មានដែររហូតដល់ខ្លាចក៏មានដែរអាហ្នឹងតាក់ទងរឿងរាវរបស់ឆ្លើមនឹងអញ្ចឹងបានពទ្យលាអាកខ្លះក៏យើងត្រូវសិក្សាណាបាទមួយទៀតយើងហៅពទ្យលាដែរណាអាហ្នឹងគឺជាមូលហេតុរបស់វាគឺបង្កឡើងដោយសាររាងកាយប្រតិកម្មជាមួយនឹងអសតមួយចំនួនប្រតិកម្មជាមួយនឹងថ្នាំប៉ែត ប <smgli> pues, ាទស្បែកខ្លះរាងកាយខ្លះគឺថាដាក់ថ្នាំអត់បានខ្លះប្រតិកម្មជាមួយស្អីចឹងទៅប៉ារ៉ាខ្លះប្រតិកម្មជាមួយពពោះអង់ទីប៊ីយូទិកហ្នឹងណែអត់ដាក់ថ្នាំអត់បានទៅជាប្រតិកម្មណែមានអញ្ចឹងហ្នឹងមានអញ្ចឹងណែហើយការមានប្រតិកម្មនេះវាតែកតងរឿងរឿងរាវរបស់រាងកាយយើងនឹងដែរដែលវាអឺមិនមានសមត្ថភាពនៅក្នុងការសម្របសម្រួលវាដូចប្រឆាំងចូលទៅហ៎ ហើយអ្នកដែលប្រតិកម្មចឹងៗពិបាកណាពិបាកបាទចឹងហើយបានប្រតិកម្មហ្នឹងមិនមែនប្រតិកម្មធម្មតាទេណាភេទឆ្នាំហើយឡើងរੂលកទูลពេញខ្លួនណារੂលរੂលកទูลប៉៉ិនៗម្រាមដៃណាទៅជាបទាល្អហ្នឹងក៏យើងហៅថាបទាល្អដែរអានេះដោយសារប្រតិកម្មឆ្នាំឃើញណាហើយអ្នកដែលប្រតិកម្មចឹងៗដូចខ្ញុំបានជំរាបជូនចឹងថាមិនងាយទេអាហ្នឹងពិបាកលេបឆ្នាំហ្នឹងមានជំងឺអីផ្សេងពិបាកណា ប៉ុន្តែបើសិនយើងយល់ដឹងហើយយើងចង់ព្យាបាលអាជាអានឹងអត់បញ្ហាទេណាអានឹងយើងមានផលិតផលជួយដោះស្រាយឲ្យជានេះបានណាអញ្ចឹងនេះជាសញ្ញាណាបាទនេះជាជាមូលហេតុអាទិស្រ័យជាមូលហេតុមូលហេតុដែលបង្កឲ្យមានយើងហៅថាបន្ទ iel ត្រអាដោយសារមូលហេតុច្រើនយ៉ាងឲ្យអាស្រ័យទៅលើមនុស្សម្នាក់ម្នាក់ណាអាស្រ័យទៅលើស្បែកនិងរាងកាយរបស់មនុស្សម្នាក់ម្នាក់អ្នកខ្លះ ណប្រតិកម្មជាមួយនឹងអកាសធាតុតិចចឹងទៅធាតុតិចចឹងទៅអ្នកខ្លះជាមួយនឹងចំណីអាហារអ្នកខ្លះជាមួយនឹងអោសត្វណ៎អ្នកខ្លះទៀតគឺដោយសារតែប៉ាសារធាតុគីមីឬក៏សัตว์ល្អិតថាមអីចាំដើមលាក់អីចឹងទៅនៅវិមានច្រើនរឿងចឹងណាបាទអញ្ចឹងហើយបានថាប្រតិលាក់នេះវាមានភាពខកខ ोक គ្នារវាងមនុស្សម្នាក់ម្នាក់ដែលប៉ះពាល់អ្នកខ្លះថ្នាំអត់ចោតទេប៉ិនបើអកាសធាតុតិចចោតណែ អាយអ្នកខ្លះអត់ចោទទេខ្លះប៉ះចំណីអត់បានទេប៉ះប៉ះចំណីដូចជាគ្រឿងសមុទ្រអីវាល្ងែកអញ្ចេះពលឹមឡើងល្មោះពេញខ្លួនណែអាហ្នឹងគឺគេហៅថាជំងឺពទាល្អហើយអញ្ចឹងបងបងប្អូនបើមានបញ្ហានេះមកដោះស្រាយចេញនៅកំតទុកហើយជឿជាក់ថាបើដោះស្រាយបានត្រឹមត្រូវល្អជាទេហ្មងបាជាលែងលែងកើតណាលែងកើត អ៊ីចឹងយើងចូលទៅដល់ចំណុចមួយទៀតតាហេតផលដែលនាំឲ្យអាលិចស៊ីឬក៏បន្ទិលបន្ទិលត្រអាហ្នឹងសួរថាតើវាមូលហេតុអីមូលហេតុអីបានវាឡើងទៅជាបទិលអកតុលប៉ិនៗមេដៃប៉ិនៗមេជើងពិសពេញឲ្យអេះកាន់តែខ្លាំងកាន់តែកាន់តែធ្ងន់ហ្នឹងណាយើងនិយាយពីមូលហេតុយើងដឹងហើយថាប្រតិកម្មនៅយើងនិយាយមូលហេតុយើងថាប្រតិកម្មជាមួយនឹងវត្ថុធាតជាមួយនឹងអាហារជាមួយឲ្យសត្វជាមួយអាកាសធាតុតិចអីជាដើមលាក់ ដោយបានលើកឡើងហ្មងអញ្ចឹងណាប៉ុន្តែសួរថាចុះម៉េចបានធ្វើទៅជាឡើងចឹងណាអញ្ចឹងយើងយើងយើងស្ដាប់យើងទស្សនានៅអ្វីដែលជារឿងរាវនៅក្នុងខ្លួនយើងបន្ទិលតាអនេះកើតឡើងនៅពេលដែលកត្តាជំរុញនៅពេលដែលមានកត្តាជំរុញឲ្យមានកម្រិតដល់ខ្ពស់នៃសារធាតុគីមីគេហៅថា histamin ណា histamin នឹងធាតុគីមីផ្សេងៗទៀតនៅបញ្ចេញនៅលើស្បែកសារធាតុគីមីនេះធ្វើឲ្យសរសៃឈាម ណ៎ក្រោមស្បែករីធំប៉ោងណ៎ហើយលិចណ៎លិចចិញនៅនៅឈាមតិចៗនិងបង្កយរមាស់ឃើញណ៎ពេលដែលយើងមានកម្លាំងជំរុញកម្លាំងជំរុញហ្នឹងបានន័យថាម៉េចកម្លាំងជំរុញបានន័យថាយើងយើងទទួលទានអឺពពួកអាហារណាមួយដែលវាជាកំរាំងកម្លាំងជំរុញអឺឲ្យមានអាសារធាតុគីមីគេហៅថា histamin ហ្នឹង អញ្ចឹងសារធាតុគីមីរាងកាយយើងមួយផ្សេងទៀតផ្សេងទៀតណាប៉ុន្តែសំខាន់គឺ Histamine ណាអញ្ចឹងបានថានៅក្នុងការដោះស្រាយហ្នឹងគេឲ្យលេបថ្នាំបពួកគេហៅថា Antihistamine ណា Antihistamine ដែលជាអង់គ្លេសហៅថា Anti Histamine Histamine ហ្នឹងគឺជាសារធាតុគីមីនៅក្នុងខ្លួនយើងស្រាប់ហើយអាសារធាតុគីមីហ្នឹងវាបកឲ្យរមាស់ហ្នឹងឯងប៉ុន្តែណាតើមានកម្លាំងជំរុញពីផ្នែកណាមួយឧទាហរណ៍ថាយើងត្រូវ ណេះចំណីអីចឹងជាដើមលាក់ឬក៏យើងត្រូវប៉ះជាមួយនឹងអោសុតមួយចំនួនដែលធ្វើកាប្រតិកម្មរាងកាយនឹងខ្លាំងអញ្ចឹងសារធាតុនឹងវាបញ្ចេញបញ្ចេញមកណាតាមរយៈណាសរសៃឈាមនឹងរីកធំសរសៃឈាមរីកធំវាធ្វើឲ្យលិចលិចតាមសរសៃឈាមឈាមយើងហ្នឹងបាទហើយរួមជាមួយសារធាតុហ៊ីស្តាមីនហ្នឹងមកណាធ្វើឲ្យស្បែកនឹងចាប់ដើមចាប់ដើមកំហទទូលឲ្យរមាស់ រមាស់ហ្នឹងកាន់តែអេសកាន់តែរមាស់ឃើញណាបាទអញ្ចឹងនេះជាជាគេហៅថាជាមូលហេតុបាទជាមូលហេតុដែលនាំឲ្យរមាស់ហ្នឹងណានាំឲ្យរមាស់នាំឲ្យណែអាឡេកស៊ីហ្នឹងអញ្ចឹងគឺបច្ចៈជូន បងបងប្អូនអ oi បានជ្រាបអញ្ចឹងថានៅពេលដែលមានកម្លាំងជំរុញណាមួយកម្លាំងជំរុញហ្នឹងបានន័យថាម៉េចបានន័យថាវាអាចពីអាហារវាអាចពីអកាសធាតុវាអាចពីអឺគីមីរូលពីខាងក្រៅវាអាចពីថ្នាំប៉ែតគេទេបាទវាអាចពីកតាផ្សេងផ្សេងអញ្ចឹងទៅអញ្ចឹងទៅធ្វើឲ្យសរសៃឈាមហ្នឹងវាប្រឹងណាធ្វើប្រតិកម្មមកសរសៃឈាមនៅក្រោមស្បែកវាប៉ោង បងវិជ្រាបជ្រាបលិចជាមួយនឹងអាសារធាតុគីមីឈ្មោះថា histamin ហ្នឹងធ្វើឲ្យរមាស់បដោយណារមាស់បាទវាឡើងខ្ពស់អាសារធាតុមកឡើងខ្ពស់ណាអាហ្នឹងជារឿងបច្ចេកទេសនៅក្នុងខ្លួនថាមូលហេតុអីដែលនាំឲ្យយើងចាប់ដើមកើតបទូទទូលរមាស់ណាលើស្បែករបស់យើងហ្នឹងអាហ្នឹងដោយសារតែអញ្ចឹងឯងណាបាទដោយសារតែអញ្ចឹងឯងអញ្ចឹងបងបងបងអូនយល់ណាអញ្ចឹងស្ដាប់ឲ្យទៀនថាហេតផុលនាំឲ្យអាលែកស៊ីឬក៏បន្ទ iel ទ្រអាហ្នឹងគឺថា កើតឡើងនៅពេលដែលមានកត្តាជំរុញណាឲ្យមានកម្រិតដល់ខ្ពស់នៃសារធាតុគីមីឈ្មោះថា histamin និងសារធាតុគីមីដទៃៗទៀតបញ្ចេញនៅលើស្បែកសារធាតុគីមីទាំងនេះធ្វើឲ្យសរសៃឈាមក្រោមស្បែករីកធំបើកឡើងឲ្យលេចចេញនៅឈាមតិចៗມັນលេចចេញនៅឈាមខ្លាំងអានឹងជ្រាបវាមិនផ្ទុះសរសៃឈាមនឹងទេបើផ្ទុះនឹងវាគ្រោះថ្នាក់ព្រោះតែវាមិនមិនផ្ទុះវាលេចជ្រាប ជ្រៀបបន្តិចបន្តិចតិចតិចដល់អញ្ចឹងអាក្រហមក្រហមលើស្បែកហ្នឹងដោយសារសិឈាមហ្នឹងក្រហមក្រហមលើស្បែកដែលយើងអេះទៅទទូលក្រហមហ្នឹងអាហ្នឹងឈាមប៉ិនមិនមែនឈាមម៉ៅវូមកឈាមជ្រៀបទីទីសឹងក៏មិនមែនណាដែលយើងឃើញក្រហមក្រហមណាអាហ្នឹងឈាមហើយណាបាទប៉ន្តែឈាមហ្នឹងមិនមែនអាឈាមយើងចេញមកววទេមិនទេបាទអញ្ចឹងនេះជាមូលហេតុប៉ិទ្ធប្រកាសណានេះបាទអាហ្នឹងហ្នឹងអាពពុះអឺ histamin ហ្នឹងវា activate ណែអេក ্টি វេតបានន័យថាវាមានសកម្មភាពខ្លាំងអីណែអានឹងដោយសារកម្លាំងជំរុញណែតាមការសិក្សាស្រាវជ្រាវបែបវិទ្យាសាស្ត្រគេរកឃើញចឹងចឹងកម្លាំងជំរុញពីអីកម្លាំងជំរុញពីប្រតិកម្មជាមួយឧស្ម័នកម្លាំងជំរុញពីប្រតិកម្មជាមួយនឹងអឺពពកអាហារណែកម្លាំងជំរុញប្រតិកម្មជាមួយនឹងអាកាសធាតុណែកម្លាំងជំរុញប្រតិកម្មជាមួយនឹងពពកសត្វល្អិតតិចខាំណែវាមានច្រើនរឿងចឹងណា ដល់អញ្ចឹងធ្វើឲ្យសារធាតុ histamin ហ្នឹងវាកើនខ្លាំងយោមែនតេនណាកើនខ្លាំងដល់កើនខ្លាំងសរសៃឈាមក្រំស្ប័យវាប៉ោងប៉ោងជ្រាបចេញមករួមជាមួយនឹងសារធាតុគីមីឈ្មោះថា histamin ហ្នឹងធ្វើឲ្យរមាស់អាហ្នឹងកើតទៅជាប្រតិលាហើយឬក៏យើងហៅថាអាលហ្ស៊ីដែរណាក្រំវាតែមួយដែរហ្នឹងបាទតើប្រតិលាកើតយូរប៉ុណ្ណាណាសំនួរសួរថាតើប្រតិលាហ្នឹងកើតយូរប៉ុណ្ណា បាទបទលាក់នេះគឺរយៈពេលនៃការកើតមិនយូរទេភាកច្រើនបាទគឺអាច2-3នាទីបាត់ទៅវិញអ្នកខ្លះប៉ុណ្ណឹងដោយសារអីដោយសារតែរាងកាយរបស់គេហ្នឹងគឺថាមានសមត្ថភាពទប់ទល់បានណាជាមួយនឹងគេហៅសកម្មភាពប្រតិកម្មយ៉ាងនោះអញ្ចឹងវាបាត់ទៅវិញភ្លាមអ្នកខ្លះរហូតដល់ច្រើនម៉ោងណា2-3ម៉ោងអ្នកខ្លះរហូតដល់ ណ៎ជាកើ່ນឡើងដល់សប្តាហ៍ក៏មានអ្នកក្លាដល់ខែបាទអ្នកក្លាដល់ខែមួយខែអ្នកក្លាដល់ពី3សប្តាហ៍អ៊ីចឹងទៅណ៎នៅឲ្យល្មោះពេញទៅនឹងណ៎នឹងអ៊ីចឹងក៏មានដែរណ៎ប៉ុន្តែភ្នាក់ច្រើនมันយូរទេភ្នាក់ច្រើនគឺបើតាមអាយុដែលជាបាត់ពិសោតគឺថាមិនហួសពី24ម៉ោងវាបាត់ទៅវិញណ៎វាបាត់ទៅវិញអ៊ីចឹងបទលអានឹងគឺអ៊ីចឹងណ៎ឬក៏អលាក់ស៊ីនឹងវិញអ៊ីចឹងឃើញណ៎ មិនយូវអីប្អោះចំហាយដែលក្មេងយើងហៅថាអោះចំហាយណាអោះចំហាយវាបាត់ទៅវិញណាវាគ្រាន់តែថាអញ្ចេះគ្រាន់តែអាសាកើតនៅយើងចោតទៅលើអាហ្នឹងបែរថាងៀកកើតអាហ្នឹងងៀកកើតទៅនឹងអោយទៅវាព្រៃព្រួលអីត្រូវចំណៃត្រូវស្អីតិចតួចឹងទៀតណាទៀតអាទៀតណាមួយខែទួលមួយខែមួយខែទួលខែដល់ចឹងវាធ្វើអោយប៉ះពាល់ទៅដល់អាអឺការរស់នៅប្រចាំថ្ងៃរបស់យើងវាមានការលំបាកឃើញទេមានការលំបាកអានេះជាបញ្ហាឃើញទេ បាទអញ្ចឹងពទលអនេះគឺថាវាមិនកើតយូរទេណាមិនកើតយូរទេភិកច្រើនមិនហួសពី24ម៉ោងបើបសិនវាយូរអានេះជាបញ្ហាចោតណាបើសិនយូរជាបញ្ហាចោតតើមានសញ្ញាអ្វីបើកើតពទលអរំរាយណែអាហ្នឹងអញ្ចឹងហ่ะបើសិនកើតរំរាយយើងនិយាយបើកើតរំរាយហ្មងកើតរំរាយដូចខ្ញុំលើកឡើងអញ្ចឹងថាជួយលោកក াল មួយខែបីដងអីចឹងទៅណាធម្មតាពទលអនេះវាកើតសិង្គគប់មនុស្ស ក៏ប៉ុន្តែវាអាចមកឆ្នាំម្ដងពីរដងអ្នកខ្លះមកខែ3 4ដងអីអាហ្នឹងអត់បានទេណាមានន័យថាបើសិនកើតប្រតិរាអហ្នឹងវាជារឿយរឿយជារមណីអាហ្នឹងគឺគឺរោដំណោះស្រ័យចេញបាទរោដំណោះស្រ័យចេញបើសិនកើតអញ្ចឹងណាបាទអាហ្នឹងអត់ទុកទេវាព្រោះហេតុអីបានអញ្ចឹងកាលណាកើតជារមណីអញ្ចឹងបាទន័យថាវាមានផលប៉ះពាល់ ណ៎បាទនេះថាវិជំនានអវ័យជាបញ្ហាបង្កប់នៅក្នុងខ្លួនគឺទីមួយវាអាចបញ្ហាខ្សោយថ្លើមបាទខ្សោយថ្លើមនៅពេលដែលថ្លើមប៉ះជាមួយនឹងសារធាតុគីមីសារធាតុពុលណាមួយថ្លើមចាប់ដាំបន្ទុបទល់ធ្វើប្រតិកម្មណ៎ហើយការធ្វើប្រតិកម្មហ្នឹងគឺខ្លាំងដល់ខ្លាំងទៅវាជំរុញបង្កើតឲ្យមានជំងឺអាលកស៊ីឬក៏បទ iel អាហ្នឹងឡើងណ៎អាហ្នឹងអាហ្នឹងទីមួយទី2អាចនេះប្រព័ន្ធការពាសស្បែកហ្នឹងដែលឲ្យយើងហៅថា skin Uh, immune system na uh, is uh, not strong enough to cope with uh, the reaction na បានន័យថាប្រព័ន្ធការពៀស្បែកហ្នឹងគឺថាវាមិនខ្លាំងដើម្បីទប់ទល់ជាមួយនឹងប្រតិកម្មផ្សេងៗណាអត់ញ៉ៃដល់តែស្បែកវាខ ساوي ប្រព័ន្ធការពៀស្បែកវាខ ساوي ណាអានេះជាបញ្ហាហ្នឹងបើមិនក្នុងករណីយើងមានជំងឺ អើពទាលអរម្មរ័យអានឹងគឺចំណុច2ហ្នឹងដែលជាបញ្ហាចោតណាស្ដាប់ឲ្យទាន់ណាទី1គឺពាក់ព័ន្ធនឹងបញ្ហាខ ساوي ឆ្លើមទី2ពាក់ព័ន្ធនឹងប្រព័ន្ធការព្យាបាលស្បែកចោតខ ساوي មានន័យថាមនុស្សហ្នឹងគឺងាយនឹងកើតតហ្មងឲ្យតែមានការប្រែប្រួលខុសប្រកបដីបន្តិចគឺកើតបដោយបាទហើយនឹងមួយទៀតនោះគឺអាចតកតងទៅនឹងណាយើងដូចផ្នែកយើងគេហៅថាអាលែកស៊ីជាមួយធនំពេតទៅណាអានឹងក៏ប្រព័ន្ធការព្យាបាលខ ساوي ដែរ ណ៎ប្រព័ន្ធការពៀស្បែកហ្នឹងអត់ល្អដែរប្រព័ន្ធថ្លើមមកអត់ល្អដែរហើយទេអញ្ចឹងហើយបើអ្នកអាលែកស៊ីជាមួយឆ្នាំពេតហ្នឹងក៏មករកដោះស្រាយបន្តដូចគ្នាណ៎ជឿជាក់ថាអាចជួយបានឲ្យឲ្យថាបានដោះស្រាយបានប្រកបប្រជាត្រឹមត្រូវព្រោះធម្មតាមនុស្សម្នាក់ម្នាក់ដែលកើតមកធម្មជាតិបើកើតមកគឺថាឲ្យមានប្រព័ន្ធការពៀអាចទុបតុលទៅនឹងវត្ថុធាតអ្វីៗ ណែដែលប៉ះពាល់មកដល់រាងកាយយើងឲ្យវាសុខភាពមនុស្សណាក៏ដូចមនុស្សដែរប៉ុន្តែនៅពេលដែលយើងតុបទល់មិនបានមានន័យថាបញ្ហាខ្លួនយើងកើតឡើងហើយដូចអេលិកស៊ីជាមួយអសតអីយ៉ាងចឹងជាដើមលាក់តាមពិតវាមិនត្រូវអេលិកស៊ីទេបាទបើអសតនឹងវាវាមានបញ្ហាវាបញ្ហាគ្រប់ទៅគ្នានឹងឯងតែវាមកពីខ្លួនយើងអញ្ចឹងមានន័យថាម៉េចមានន័យថាប្រព័ន្ធសមរបស់រាងកាយយើងអត់ប្រកែប្រព័ន្ធការពារប្រព័ន្ធរាងកាយរបស់យើងអត់ប្រកែឃើញទេ ស្បែកយើងវាមិនប្រកែកថ្លើមយើងវាមិនប្រកែកដូច្នេះនៅមកដោះស្រាយចេញវាចប់បញ្ហាឬចប់រឿងបាត់ទៅហើយណាណាអត់ពិបាកទេអាជំងឺចឹងចឹងមិនមិនជាពិបាកទេណាប៉ុន្តែគាត់នៅថាអ្នកខ្លះគាត់អត់យល់តែអញ្ចឹងវាជាបញ្ហាចោតឥឡូវសុំបញ្ជាក់ជូនណាសុំជួយមកដោះស្រាយអញ្ចឹងសរុបលួមឡើងវិញបើសិនមានបញ្ហាលក្ខស៊ីជាមួយអសុទ្ធក៏ដោយណាឬក៏ពទាលអរាមរៃ អឺដែលដែលអាសាកើតហ្នឹងក៏ដោយក៏មកដោះស្រាយចេញអាហ្នឹងជាបញ្ហាបោះថ្លើមមិនបញ្ហាបោះស្បែកណានេះដូចជារូបភាពអញ្ចឹងគេណាបាទរូបភាពអញ្ចឹងធ្ងន់ណាស់អ្នកខ្លះធ្ងន់យូរមែនតேដងអាពទិលាហ្នឹងណាក្មេងអីចុងកោតកើតពេញខ្លួនដងបាទបាទកើតពេញខ្លួនក្មេងបាទអញ្ចឹងហើយនេះជាចំណុចមួយដែលយើងអឺគួរយល់បាទឥឡូវនេះចូលទៅដល់ការដោះស្រាយអឺມັນបាច់និយាយអំពី រោគសញ្ញាអីទេព្រោះបទលាអវេជាជំងឺមួយដែលបង្ហាញឲ្យឃើញជាក់ស្ដែងរួចស្រេចហើយវាកើតចេញល្មោះទទូលពេញខ្លួនហ្នឹងអានឹងបទលាហើយណាយើងមិនបាច់ចាំនិយាយរោគសញ្ញាទេព្រោះរោគសញ្ញាជាជាជំងឺបង្ហាញឲ្យឃើញនឹងភ្នែកបាទអញ្ចឹងសួរថាការដោះស្រាយទៅធ្វើយ៉ាងម៉េចការដោះស្រាយដោយបានលើកឡើងអញ្ចឹងថាអវយវដែលជាមូលហេតុយើងដោះស្រាយអត្តនឹង ណ៎អ្វីដែលជាមូលហេតុជាទូទៅដូចខ្ញុំបានពន្យល់លំអិតអំពីមូលហេតុដែលវាកើតឲ្យមានរមាស់ហ្នឹងដោយសារអីដោយសារតែកំរិតនៃសារធាតុគីមីឈ្មោះហៅថា histamin ហ្នឹងវាខ្ពស់ពេកណ៎ហើយមូលហេតុដែលការកើនឡើងនៅកម្រិតនៃសារធាតុគីមី histamin ហ្នឹងវាខ្ពស់ពេកដោយសារតែមានកម្លាំងជំរុញណ៎២វត្ថុធាតុផ្សេងផ្សេងដែលយើងទទួលមកដាក់ក្នុងខ្លួន ណែឬកបះខាងក្រៅគេណាអញ្ចឹងការដោះស្រាយអវ័យដែលជាវិទ្យាសាស្ត្រសពថ្ងៃគេប្រើប្រាស់ពពួកថ្នាំដើម្បីធ្វើឲ្យទលយៈភាពឬក៏ធ្វើឲ្យចុះថយនៅពពួកសារធាតុគីមីហ្នឹងអញ្ចឹងគេហៅថាថ្នាំអីថ្នាំ anti histamine បាទ anti histamine ណែភាសាបច្ចេកទេសថ្នាំ anti ឬក៏ anti histamine អាហ្នឹងជួយ អឺនិយាយឲ្យឲ្យគ្លីមួយម៉ាត់អាហ្នឹងបើយើងនិយាយជាភាសារាយគេថាថ្នាំអ ্যালে ស៊ីថ្នាំថ្នាំបំបត្តិអ ্যালে ស៊ីបើយើងអាចទៅនៅ pharmacy បាទព្រោះអាអាប្រតិលាក់ហ្នឹងវាចូលក្នុងអ ্যালে ស៊ីស្បែកហ្នឹងឯងណាវាគ្រាន់តែអ ্যালে ស៊ីប្រភេទវាផ្សេងផ្សេងគ្នាអញ្ចឹងណាអញ្ចឹងយើងអាចទៅនៅ pharmacy ណាយើងទៅទៅមានអីពួកហ្នឹងគឺអង្គទិស ஹி ស្តាមីនហ្នឹងណាសំយាប់ឯអាហ្នឹងសម្រាប់ធ្វើអី សមាពាធធ្វើឲ្យធុំថយទៅវិញនៅសារធាតុអឺគីមីឈ្មោះថា histamin នឹងឲ្យវាធុំថយកាលណាធុំថយទៅវាលែងសូវរមាស់បាទវាធូរស្បើយយេណាដាក់ថ្នាំហ្នឹងទៅប៉ុន្តែក៏ឡងមកមានការដោះស្រាយអឺជាទូទៅអ្នកដែលទៅផ្សំថ្នាំនៅអសត់ស្ថានក៏ដូចជាទៅមន្ទីរប៉ែតផ្សេងផ្សេងតាក់តងរឿង alexi ស្បែកដោយសារចំណីអាហារឬក៏យើងហៅថាបតិលាអានេះផ្សេងៗគ្នាហ្នឹងมันมันអត់ទេប្រើហើយប៉ុន្តែអ្នកខ្លះប្រើវានៅតកើតនៅវាអត់បាត់វាគ្រាន់តែពធមកធអីដល់ថ្ងៃក្រោយកើតទៀតណាហើយអ្នកខ្លះលេបបីនៅតែវាមិនបាត់ក៏មានដែរវាគ្រាន់តែអន់បើនៅវាមិនបាត់ណាហ្នឹងក៏មានដែរហើយមូលហេតុអីបានអ៊ីចឹងមកពីជួនកាលសមត្ថភាពរបស់អសតហ្នឹងវាទប់អត់បាន ណ៎ដោយសារតែពពោះគេហៅថាកម្រិតពពោះសារធាតុគីមីឈ្មោះថា histamin នោះខ្លាំងពេកណ៎ដល់អញ្ចឹងវាຕົកអត់បានហ៎វាអត់មិនមែនមិនអត់ទេវាអត់តែវាអត់បានអត់ជីណ៎តាមបទពិសោធន៍កន្លងមកប្រេង gala ramadika នេះប្រកែប្រកែណ៎ដាក់ភ្លៀមបាត់ភ្លៀមណ៎អឺប៉ុន្តែគ្រាន់តែថាពេលក្រោយវាអាចកើទៀតអានឹងរឿងពេលក្រោយណ៎ប៉ុន្តែចង់និយាយថាភ្លៀមបាត់ភ្លៀម ណែអានឹងបកកែណារឿងរឿងបន្ទិលអាកណាបន្ទិលតាអាកឬក៏អលាក់ស៊ីអីផ្សេងផ្សេងហ្នឹងអឺប្រេងកាឡានេះតាមប័តពិសោតច្រើនមកហើយជាង10ឆ្នាំជាង20ឆ្នាំហើយបើនិយាយប្រេងកាឡារាមាដេកាហ្នឹងគឺថាយកទៅលាបទៅខ្វះឲ្យដោយសាច់ឬទៅបတ်មកផ្លេតហ្នឹងអាចដល់កលាស់ម៉ោងផងបើនិយាយទៅគឺបတ်ដោយគេបេះចោលណែប៉ុន្តែគ្រាន់ថាអឺវាអាចកើតនៅពេលក្រោយទៀតអានឹងរឿងរឿងពេលក្រោយណាប៉ុន្តែនិយាយពីឥឡូវប៉ុន្តែភិកច្រើនតែខ្ញុំតាមដាន ព្រេងកាឡានេះច្រើនដល់ដាក់ទៅបាត់រហូតបាទហ្នឹងភាកច្រើនចឹងដែរណាអាហ្នឹងវាជាផ្នែកមួយដែរដែលយើងគួរតែអឺនៅតុតាមខ្លួនប្រើប្រាស់អីដែរព្រេងកាឡាហ្នឹងអញ្ចឹងបានគេមកជាជំនាបជូនថាព្រេងកាឡារាមាដេកានេះប្រកាយស័ក្តិសិទ្ធណាស់ត្រូវមាននៅផ្ទះណាបើទោះបីថាវាមិនបាត់រហូតក៏ដោយក៏យើងប្រើតន់ពេលវេលាកុំអោយវារមាស់តែជាពិសេសដូចចាស់ចាស់អីនៅពេលយប់ឡើងរមាស់ពទាលាណាមិនថាចាស់ថាក្មេងពេញតាគ្រូបំមុនណាអញ ណ៎អញ្ចឹងនេះជាជាអវយវដែលយើងត្រូវដោះស្រាយហ្នឹងវាអាចប្រើថ្នាំណ៎កៅអង្ទី ஹி ស្តាមីនហ្នឹងយកទៅលេបទៅអាហ្នឹងបាក់ប្រើតាមហ្នឹងហើយបើមិនចឹងទេប្រេងក្លាប៉ុន្តែប្រេងក្លាត្រូវតែមានហើយបើមិនមានទេអាហ្នឹងវាបញ្ហាចោតណ៎អញ្ចឹងហើយបានផ្ដាំផ្ញើគ្រប់គ្នាទាំងអស់បងបងប្អូនទាំងអស់ដែលបានដឹងហ្នឹងគឺថាមកជៀវប្រេងក្លាហ្នឹងទៅតាមខ្លួនណ៎ព្រោះប្រេងក្លានេះមិនមែនជួយតែ អឺណែអ але ក្សីស្បែកឬក៏តាពទិលាហ្នឹងទេតាំងពីរលាកភ្លើងរលាកស៊ីម៉ងម៉ូតូរលាកទឹកកៅដៅប្រកែណាស់បាទតាំងពីរមាស់ទទូលរូលកោសមុតណែជពពជើងឈាមគៀបទ្វាបង្អួចណែសាត់រឹតតិចខំអីហ្នឹងប្រកែស័ក្តិសិណារប្រេងកលាហ្នឹងបាទរហូតទៅដល់ទឹកស៊ីជើងប្រេះកែងជើងឈឺថ្មិញ ជុករយស្ពឹកសបុនឈឺចកេះឈឺក្បាលវល់មុខអីយកទៅប្រើទៅណាគុណភាពវាខ្លាំងណាស់ប្រេងកាឡាណាអញ្ចឹងនេះនាយកអំពីអេលិកស៊ីឬក៏ពទិលរាអញ្ចឹងប្រើប្រេងកាឡាហ្នឹងហើយនឹងលេបថ្នាំហ្នឹងទៅហើយរឿងថ្នាំនេះដូចបានលើកឡើងអញ្ចឹងអ្នកខ្លះប្រើទៅវាមិនធូរមិនថយវាអត់ជាអញ្ចឹងកុំភ្លេចឲ្យសោះត្រូវមានប្រេងកាឡាហើយដែលខ្ញុំបាទជួបផ្ទាល់ ជាមួយអតិជននឹងប្រេងកាឡានឹងបានលេបថ្នាំដាក់ទៅជាដូចគេបេះចោលហើយបាទនឹងចង់បយៈជូនអញ្ចឹងណាវាមានសារជាតិដែលផ្សំនឹងវាប្រឆាំងជាមួយនឹងអាអាល្មោហ្នឹងបាទប្រឆាំងជាមួយល្មោហ្នឹងបកែស័កសិទ្ធប្រេងកាឡាហ្នឹងបាទប៉ុន្តែអាយុដែលខ្ញុំចង់លើកឡើងឲ្យដើម្បីកុំអោយវាមានវាមានជំងឺប្រទាលអាឬក៏អាលែកស៊ី ស្បែកដោយសារចំណីអាហារដោយសារអសតដោយសារអាកាសធាតុដោយសារស្អីៗអស់នឹងដែលលើកឡើងហ្នឹងអាហ្នឹងគឺយើងដោះស្រាយនៅខាងក្នុងអាហ្នឹងបើសិនបងបងបងអូនមានបំណងចង់កើតឬក៏ចង់ជាដាច់ភាសាខ្មែរថាចង់ជាដាច់អញ្ចឹងទៅជាដាច់ហ្នឹងជាដាច់យ៉ាងម៉េចជាដាច់ឧទាហរណ៍ថានេះហ្នឹងគាត់កើតជំងឺអាលែកស៊ីឬក៏ពទាលាអាជាញឹកញយជារាមាណាណាដោយសារត្រូវចំណី អ្នកខ្លះដោយសារអុសត់ដូចបានលើកឡើងអ្នកខ្លះដោយសារអាកាសធាតុអ្នកខ្លះដោយសារស្បែកវិឆ័តផលិតកម្មនៅទៅទូរបងផលិតកម្មជាមួយវត្ថុធានអីផ្សេងៗអញ្ចឹងទៅហើយដើម្បីឲ្យជាទាំងស្រុងអានឹងងាយស្រួលឯងងាយស្រួលណាអ្វីដែលត្រូវធ្វើគឺប្រើប្រាស់ផលិតផលអាហារបំពន់បាទហើយប្រើឲ្យជាប់ទៅពួកអឺតកតងបទលានេះខ្ញុំឲ្យនៅកាលពីក្មេងដែរឲ្យខ្ញុំមកជាទាំងស្រុងជាមួយការប្រើប្រាស់អាហារបំពន់ ឥឡូវអត់មានបញ្ហាចោតអីតតទៀតទេនៅរອບឆ្នាំមកហើយកាលពីក្មេងនោះប៉ះពណ៌អូបានតែងាកពធលអនឹងជំងឺខ្លួនឯងហ្នឹងបាទជំងឺខ្លួនឯងហើយអញ្ចឹងសូមបញ្ជាក់ជូនឲ្យច្បាស់ណាអឺព្យាបាលបែបនេះគេហៅថាព្យាបាលឬគល់នៃបញ្ហាណាប្រើរប្រាអាហារបំពន់ពង្រឹងប្រព័ន្ធការពារឲ្យខ្លាំងពង្រឹងសមត្ថភាពឆ្លើមពង្រឹងនឹងជួសជុលកោសិកាទាំងមូលរបស់សរីរាង្គឲ្យខ្លាំងឡើងវិញជាឲ្យណា ຕ້ອງចង់ថាវាដោយសារតែថ្លើមខ្សោយក៏ដោយដោយសារតែស្បែកការប្រព័ន្ធការពះស្បែកខ្សោយក៏ដោយដោយសារតែអោសតក៏ដោយព្រោះអ្នកដែលអាលែកស៊ីជាមួយអោសតអីយ៉ាងណាទៅមកពីរាងកាយយើងវាខ្សោយណ៎វាវាវាសម្របអត់បានវាទប់ទល់មិនបានជាមួយនឹងអោសតមួយចំនួនណ៎កាលណាយើងពង្រឹងសមត្ថភាពរបស់រាងកាយខ្លាំងទៅយើងលែងអីបាត់ទៅហើយណាព្រោះសំខាន់បំផុតហារឿងអាហារបំពន់ហ្នឹងអញ្ចឹងហើយបានថា បើបងបងបងប្អូនប្រិមិត្តយើងទាំងអស់ដែលកំពុងតាមដានស្ដាប់ហើយចង់ជាដាច់ណាកុំអោយកើតតរទៀតនៅជំងឺពទ្យាល្អកក៏ដូចជាអាឡេកស៊ីអាហ្នឹងនិយាយឲ្យចំថាមួយណាក៏បានដែរអាឡេកស៊ីពទ្យាល្អដូចគ្នាដែរនៃហ្នឹងណាគឺថាអញ្ជើញមកដោះស្រាយចេញផលិតផលដែលគួរប្រើហ្នឹងហ្នឹងប្រើឲ្យដល់កម្រិតដាក់ឲ្យដល់កម្រិតយកមែនទែនណាប្រើយ៉ាងច្រើនហ្នឹងខ្ញុំប៉ាន់ស្មានមិនខុសទេ ជុល3 4ខែឲ្យទៅដល់កម្រិតនោះវាជាបាត់ហើយលែងកើតហើយព្រោះខ្ញុំបាត់ខ្លួនអីផ្ទាល់ណាពតិលាណនោះមហាស័យណាអាកាសធាតុក៏ជង្កល់ត្រូវចំណីជង្កល់អាកាសធាតុនឹងណានិយាយពីលំ mo ះពេញខ្លួនណាបាទអញ្ចឹងយើងប្រើ spirulina makka អ្វីដែលត្រូវប្រើបតបនឹងគឺវីតាមីន C មិនចោលទេអានឹង ester C នឹងអត់ចោលចិត្តដាច់ខាតហើយទឹក chlorophyll បាទទឹក chlorophyll បាទយើងប្រើហ្នឹងហើយមួយទៀតនោះគឺទឹកដោះគោដំបូងបាទទឹកដោះគោដំបូងអាហ្នឹងគឺជាផលិតផលពង្រឹងសមត្ថភាពប្រព័ន្ធការពារឲ្យដាល់ផលិតផល៤មុខហ្នឹងប្រើឲ្យតែជាប់លាប់ណាឲ្យបាន៣៤៥ខែទៅវិជ្ជបត្តិហើយណាហើយកាលណាជាទៅប្រព័ន្ធការពារយើងខ្លាំងមិនងាយនឹងអាលែកស៊ីទេណាមិនងាយមិនងាយទេបាទគឺថ្លើមយើងប្រកែឡើងវិញមិនងាយស្បែកយើងវាខ្លាំងឡើងវិញមិនងាយណា បាទអញ្ចឹងហើយបងបងប្អូនប្អូនទាំងអស់ដែលកំពុងតាមដានស្ដាប់នឹងទស្សនានឹងគឺថាបើមានជំងឺអេលិកស៊ីឬក៏បតិលាអាឬក៏យើងហៅថាអេលិកស៊ីដោយសារចំណីអាហារដោយសារវត្ថុធាតុផ្សេងៗដោយសារតែអឺអូសតណាប្រៅប្រៅអូសតណា អឺដោយសារតែក្តាផ្សេងៗយ៉ាងណាក៏ដោយឲ្យតែមានជំងឺបទាល្អរ៉ាំរ៉ៃឬក៏អេលិកស៊ីរ៉ាំរ៉ៃនឹងសុំអញ្ជើញមករកក្រុមហ៊ុន ABC ណាឲ្យខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន ABC នេះជឿជាក់ទាំងស្រុងថាអាចជួយបានណាអាចជួយឲ្យជាបានហើយដល់ពេលជាទៅវាមិនមែនជួយតែជំងឺទេគ្រប់ផ្នែកទាំងអស់ព្រោះអាហារបំប៉ុនវាអាចមានទាស់ទេអាហារបំប៉ុននេះគឺថាប្រើត្រូវគ្រប់ផ្នែកទាំងអស់អញ្ចឹងហើយបានតម្លៃនៃអាហារបំប៉ុននេះគឺមានតម្លៃខ្លាំងណាស់ ប <mí> ាទអញ្ចឹងខ្ញុំបាទសូមជំរាបជូនបងប្អូនហើយសំណូមពរឲ្យបងប្អូនជួយ share video តតគ្នាណាព្រោះអ្នកខ្លះគាត់មានអាជំងឺពទាលាអា Alexi រាំរៃដោះស្ライមិនចេញនឹងគឺថាអូច្រើណាស់បាទច្រើណាស់ណាអឺមិនមិនមិនតិចគ្នាទេប៉ុន្តែដោយសារគាត់អាចដឹងណាតែអញ្ចឹងរកវិធីដោះស្ライគាត់នៅលេបពពួកអង់ទី हि စតាម ின் នឹងតិចតិចអញ្ចឹងទៅទុបទល់ ដឹកកើទៀតក្រឡមកធូដឹកកើទៀតណាភាកច្រើនចឹងបាទហ្នឹងមកពីអីមកពីដោះស្រាយវាអត់ជីករឹសជីកគល់នៃបញ្ហាដោះស្រាយមកទុកមកទុកបង្ក្រាបរੂកសញ្ញាហ្នឹងណាអញ្ចឹងហើយបានវាមិនជាឥឡូវយើងមកដោះស្រាយជីករឹសជីកគល់នៃបញ្ហាណាបាទអញ្ចឹងសូមអរគុណសូមជំរាបលាជួបគ្នានៅប្រតិបត្តិក្រោយក្រោយទៀតបាទ